ព្រឹកថ្ងៃទី28ខែកុម្ភៈឆ្នាំ2020នៅសាលាខេត្តពោធិ៍សាត់មានបើកកិច្ចប្រជុំគណៈកម្មាធិការគ្រប់គ្រងបណ្ដោះអាសន្នស្ដីពីការផ្សព្វផ្សាយច្បាប់និងសេចក្តីណែនាំរបស់រាជរដ្ឋាភិបាលពាក់ព័ន្ធការងារគ្រប់គ្រងគ្រោះមហន្តរាយនិងរៀបចំផែនការត្រៀមបម្រុងឆ្លើយតបឆ្នាំ2020ស្ថិតក្រោមអធិបតីភាពលោកខុយរីដាអភិបាលរងនៃគណៈអភិបាលខេត្តដោយមានការចូលរួមពីបណ្ដាមន្ត្រីអង្គភាពនានាអភិបាលក្រុងស្រុកមេឃុំចៅសង្កាត់និងអង្គការដៃគូមួយចំនួនទៀតកិច្ចប្រជុំមានគោលបំណងផ្សព្វផ្សាយច្បាប់ស្ដីពីការគ្រប់គ្រងគ្រោះមហន្តរាយនៅកម្ពុជាពង្រឹងការងារគ្រប់គ្រងគ្រោះមហន្តរាយដែលកើតឡើងដោយធម្មជាតិនិងមនុស្សផ្សព្វផ្សាយលិខិតបទដ្ឋានពាក់ព័ន្ធនឹងការងារគ្រប់គ្រងគ្រោះមហន្តរាយនិងរៀបចំផែនការត្រៀមបម្រុងសម្រាប់ឆ្លើយតបគ្រោះអាសន្នឆ្នាំ2020លោកខូរីដាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់បានជម្រាបជូនថាកិច្ចប្រជុំនេះដើម្បីផ្សព្វផ្សាយអំពីច្បាប់ហើយនឹងធ្វើបច្ចុប្បន្នភាពនិងផែនការសម្រាប់ត្រៀមបង្ការគ្រប់អង្គភាពពាក់ព័ន្ធទាំងអស់ពិសេសគឺខេត្តពោធិ៍សាត់របស់យើងដែលធ្លាប់ធ្វើកន្លងមកក្រោមការឧបត្ថម្ភពីអង្គការជាដៃគូយើងបង្កើតបានសុភ័ក្រផែនការសម្រាប់គ្រប់គ្រងគ្រោះមហន្តរាយនេះគឺយើងអាចធ្វើបានសឹងតែមុនគេនៅទូទាំងប្រទេសលោកបន្តថាកន្លងមកលោកបានទៅចូលរួមប្រជុំតាមបណ្ដារាជធានីខេត្តឃើញថាខេត្តខ្លះមិនទាន់បានរៀបចំចេញជាសុភ័ក្រនៅឡើយទេតែឥឡូវនេះតាមបណ្ដារាជធានីខេត្តទាំងអស់គេបានធ្វើអស់ហើយមានសុភ័ក្រសម្រាប់ផែនការប្រចាំឆ្នាំមួយរយៈនេះដោយសាររដ្ឋបាលខេត្តក៏ដោយតាមបណ្ដាមន្ត្រីអង្គភាពជុំវិញខេត្តមានផែនការជាស្រេចយើងអត់ធ្វើបច្ចុប្បន្នភាពឡើងវិញទេដូច្នេះថ្ងៃនេះយើងជួបប្រជុំក្នុងគោលបំណងឲ្យមន្ត្រីអង្គភាពក្រុងស្រុកឃុំសង្កាត់របស់យើងទាំងអស់រៀបផែនការប្រចាំឆ្នាំរបស់អង្គភាពដើម្បីត្រៀមបង្ការនិងទប់ស្កាត់គ្រោះមហន្តរាយផ្សេងៗដែលយើងមើលមិនឃើញដូចជាគ្រោះអគ្គិភ័យគ្រោះរាំងស្ងួតគ្រោះទឹកជំនន់ខ្យល់កន្ត្រាក់រន្ទះបាញ់ឬការឡើងដោយសារមនុស្សនិងសត្វជាដើមដែលធ្វើឲ្យប៉ះពាល់និងបាត់បង់នូវទ្រព្យសម្បត្តិអាយុជីវិតប្រជាជនយើងនៅក្នុងទឹកដីខេត្តពោធិ៍សាត់នេះលោកខូរីដាមានប្រសាសន៍ថាអាជ្ញាធរមូលដ្ឋាននិងអង្គភាពកងកម្លាំងប្រដាប់អាវុធទាំងអស់ត្រូវសិក្សាអំពីហានិភ័យចំពោះមុខនិងពន្យាស្មារតីដល់បងប្អូនប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នគ្រប់គ្នាឥឡូវនេះនៅស្រុកវាវែងសម្បូរករណីភ្លើងឆេះព្រៃរៀលឆេះដល់ផ្ទះប្រជាពលរដ្ឋដែលកត្តានេះមិនមែនឆេះដោយសារធម្មជាតិទេគឺដោយសារមនុស្សខិលខូចមួយក្តាប់តូចដែលគិតតែផលប្រយោជន៍ផ្ទាល់ខ្លួនមិនគិតពីផលប្រយោជន៍ជាតិនោះទេយើងត្រូវចូលរួមទាំងអស់គ្នាបើប្រជាពលរដ្ឋវេទនាខ្លាំងយើងក៏គ្មានសេចក្តីសុខដែរត្រូវយកគំរូតាមអាយដាមប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់និងអាយដាមអភិបាលខេត្តដែលលោកគ្មានពេលទំនេរហើយបើលោកមិនរែកពុនទេមិនដឹងថាបរិស្ថានសង្គមក្នុងខេត្តពោធិ៍សាត់ធ្លាក់ដល់កម្រិតណានោះទេសូមអង្គភាពនីមួយៗមានការទទួលខុសត្រូវនិងរៀបចំផែនការសកម្មភាពជាស្ថាប័នរដ្ឋកុំឲ្យខ្លាចជាគ្រួសារឯកជនមានសាមគ្គីភាពផ្ទៃក្នុងល្អនិងត្រូវលើកទឹកចិត្តមន្ត្រីរាជការក្រោមអវ៉ាតឲ្យមានភាពកក់ក្ដៅទើបការងារបានជោគជ័យកិច្ចប្រជុំថ្ងៃនេះក៏ដើម្បីពន្យាស្មារតីដល់ថ្នាក់ដឹកនាំនៅក្នុងមូលដ្ឋានឲ្យមានគោលជំហររឹងមាំក្នុងយន្តការរៀបចំផែនការដឹកនាំគ្រប់គ្រងដែនដីរដ្ឋបាលគ្រប់លំដាប់ថ្នាក់និងកិច្ចសហប្រតិបត្តិការត្រូវប្រើភាពរស់រវើកតែម្ដងបន្ទាប់មករដ្ឋបាលខេត្តបានបញ្ចាំងស្លាយផ្សព្វផ្សាយច្បាប់និងសេចក្តីណែនាំរបស់រាជរដ្ឋាភិបាលពាក់ព័ន្ធទៅនឹងការងារគ្រប់គ្រងគ្រោះមហន្តរាយដែលមាន10ជំពូក10មាត្រាដើម្បីឲ្យអង្គប្រជុំបានយល់ដឹងផងដែរ